ហើយជាដំបូងខ្ញុំសូមឲ្យលោកស្រីលោកនិងលោកស្រីរៀបរាប់អំពីប្រវត្តិរបស់លោកតាំងពីការសិក្សានៅប្រទេសកម្ពុជាខាងផ្នែកវិជ្ជាបណ្ឌិតរហូតមកដល់សហរដ្ឋអាមេរិកនេះដែលធ្វើការសប្ដងថ្ងៃនេះចាស់សូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីសារីតានិងស្រីសំឡេងសហរដ្ឋអាមេរិកដែលអនុញ្ញាតឲ្យយើងខ្ញុំមកក្នុង studio នេះដើម្បីនឹងនិយាយពីរឿងរបស់យើងតាំងពីដើមមកហើយខ្ញុំបានបញ្ចប់ការសិក្សានៅប្រទេសកម្ពុជាក្នុងឆ្នាំ1970ក្នុងពេលខ្ញុំធ្វើខិតតនិបត្តិរួចហើយគឺធ្វើតេស្តរួចហើយខ្ញុំក៏បានរៀបការជាមួយដៃគូរបស់ខ្ញុំបាទយកកំសួនក្នុងឆ្នាំជាមួយគ្នានឹង1970ដល់ឆ្នាំ1971ខ្ញុំក៏បានចេញពីប្រទេសខ្មែរមកនៅសហរដ្ឋអាមេរិកនៅទីក្រុង Washington DC មកដល់កន្លែងនេះខ្ញុំត្រូវប្រៀបចំប្រឡងពីព្រោះសញ្ញាបត្ររបស់យើងគេមិនទទួលស្គាល់ពេញលេញនៅឡើយទេយើងត្រូវរៀនប្រឡងប្រឡងគេហៅថាសម័យនោះគេហៅថា ECFMG ការប្រឡងទឹកជួបហើយទៅបានចូលទៅរៀននៅក្នុងមន្ទីរពេទ្យនៅសហរដ្ឋអាមេរិកបានចឹងបានសេចក្តីថាវិជ្ជាបណ្ឌិតពីប្រទេសកម្ពុជាមកដល់សហរដ្ឋអាមេរិកនេះអាមេរិកគេមិនអោយយើងធ្វើការឬក៏ប៉ះពាល់អ្នកជំនាញគេទេចា៎មិនទាន់ធ្វើបាននៅឡើយទេគេត្រូវបញ្ជាក់អំពីសមត្ថភាពរបស់យើងការបញ្ជាក់ពីសមត្ថភាពហ្នឹងគឺយើងគេអោយយើងប្រឡងប្រឡងវិធីប្រឡងហ្នឹងគឺពីដើមគេហៅថា ECFMG កាលតែខ្ញុំប្រឡងឆ្នាំ71ហ្នឹងមិនសូវជាដោយថាវាមិនមានច្រើនដោយឥឡូវនេះក្នុងឥឡូវនេះមិនគ្រាន់តែប្រឡង ECFMG នឹងឲ្យត្រូវប្រឡងភាសាអង់គ្លេសទៀតចា៎ក៏ខ្ញុំនឹងមិនចាំបាច់ប្រឡងភាសាអង់គ្លេសទេក៏ប៉ុន្តែការប្រឡងនឹងក៏វាពិបាកដែរពីព្រោះថារបៀបរៀនសូត្ររបស់គេវាខុសពីរបៀបយើងរបៀបយើងគឺយើងរៀនតាមរបៀបបារាំងសេះបាទហើយរបៀបអាមេរិកគេខុសគ្នាដូច្នេះមានការពិបាកខ្លាំងណាស់ទី1ពិបាករឿងភាសាពីព្រោះគេភាសាអង់គ្លេសយើងភាសាបារាំងអាយទី2របៀបគេរៀបចំកម្មវិធីរបស់ពេទ្យរបស់គេហ្នឹងវាខុសគ្នាបាទចាបានសេចក្តីថាលោកត្រូវរៀនទាំងអស់ឡើងវិញឬក៏រៀនតែខ្លះៗទីចារៀនត្រូវរៀនទាំងអស់ឡើងវិញក៏ប៉ុន្តែរៀនហ្នឹងដើម្បីសើរើដើម្បីទៅប្រឡងបាទចាចំណេះវិជ្ជាហ្នឹងមិនជាខុសគ្នាប្រមាណទេការយើងដែលរៀនជាភាសាបារាំងហ្នឹងយើងអាចទៅប្រឡងបានគ្រាន់តែវាពិបាកពីព្រោះថាវាខុសគ្នាលក្ខណៈរបស់គេវាខុសគ្នាបាទចាការនាំលោករៀននៅណាចាកាលពីលោកមកដល់ភ្លាមខ្ញុំមកដល់ភ្លាមខ្ញុំទៅរៀននៅពេលដែលខ្ញុំប្រឡងជាប់ហើយគឺទី1ត្រូវប្រឡងជាប់សិនដល់ប្រឡងជាប់ហើយគឺចាប់ផ្ដើមដំបូងគេហៅថា internship នឹងធ្វើនៅគេហៅថា VA hospital នៅទីក្រុង Washington DC នឹងរួចពី internship មួយឆ្នាំនឹងគឺក្នុងជាបែបគ្រឿងពេទ្យទូទៅបាទវិជ្ជាពេទ្យទូទៅគេហៅថា internal medicine រៀនមួយឆ្នាំហើយត្រូវចូលទៅ2ឆ្នាំតាមទៀតគេហៅថា residency 2ឆ្នាំហ្នឹងនៅពេទ្យមួយគេហៅថា Harvard University នៅទីក្រុង Washington DC ចប់2ឆ្នាំហ្នឹងហើយត្រូវថែម2ឆ្នាំទៀតបាទ2ឆ្នាំទៀតហ្នឹងគេហៅថា fellowship ទី2ឆ្នាំទៅ3ឆ្នាំដំបូងខ្ញុំរៀនវិជ្ជាទូទៅខាងបាទទូទៅគេហៅថា internal medicine 2ឆ្នាំថែមទៀតហ្នឹងគឺរៀនចាំជំងឺឯកទេសគឺជំងឺក្រពះហើយនិងជំងឺថ្លើមបាទចា៎ដូច្នេះត្រូវការប្រើពេល5ឆ្នាំបានអាចគ្រប់គ្រាន់5ឆ្នាំហើយហ្នឹងមិនទាន់អាចចេញធ្វើការបានឡើយទេបាទកាលតែចប់5ឆ្នាំហើយត្រូវប្រឡងសញ្ញាបត្រមួយទៀតសញ្ញាបត្រហ្នឹងគឺដើម្បីឲ្យគេទទួលស្គាល់ឲ្យយើងអាចទៅធ្វើពេទ្យបានគេថាអីBoard of Medicine គឺប្រឡងទៅសម្រាប់ដូចថាប្រឡងសម្រាប់ Washington DC ហ្នឹងឬក៏ប្រឡងសម្រាប់រដ្ឋ Florida កាលណាយើងប្រឡងបានជាប់ហើយខ្ញុំបានប្រឡងជាប់ហើយក៏គេអាចអនុញ្ញាតឲ្យខ្ញុំអាចទៅធ្វើការបានបើកជាពេទ្យបានអាចមើលអ្នកជំងឺបានប៉ុន្តែប៉ុណ្ណឹងក៏នៅមិនទាន់គ្រប់គ្រាន់ទៀតខ្ញុំត្រូវបញ្ញោប្រឡងសញ្ញាបត្រ2ថែមទៀតសញ្ញាបត្រមួយគេហៅថា American Board of Internal Medicine គឺសម្រាប់អ្នកជំងឺទូទៅសម្រាប់ជំងឺទូទៅខាងជំងឺខាងក្នុងជាប់នឹងហើយទៅសញ្ញាបត្រថែមួយទៀតបាទថែមួយទៀតនឹងសញ្ញាបត្រនឹងគេហៅថា American Board of Internal Medicine with specialty in gastroenterology ដូច្នេះទៅពីរជាន់បាទបានចានៅក្នុងរយៈពេល5ឆ្នាំដែលលោកវេជ្ជបណ្ឌិតកំពុងតែបន្តការសិក្សានេះតើលោកស្រីសួនអញ្ជើញទៅរៀនដែរឬមួយក៏ធ្វើការចា
ពេលពួកខ្ញុំមកជានិស្សិតដល់អញ្ចឹងទៅអត់ចេះភាសាអង់គ្លេសចេះទៅបញ្ជូនបងប៉ែតឲ្យទៅរៀនអង់គ្លេសបានមួយខែកន្លះហើយទៅខ្ញុំត្រូវទៅធ្វើការធ្វើជាអ្នកបម្រើគេខ្លះហើយនឹងធ្វើការនៅក្នុងដូចជាកន្លែងលក់ម្ហូបអាហារអញ្ចឹងចា៎រួចទៅប្រហែល8ខែក្រោយបានខ្ញុំបានចូលទៅធ្វើការក្នុងក្រសួងការបរទេសរបស់អាមេរិកហ្នឹងបង្រៀនភាសាខ្មែរចា៎ចា៎បានចឹងទៅគេដូវីសាឲ្យពីព្រោះការពួកខ្ញុំមកជាវីសាកូនសាចាចាមានការផិតភ័យខ្លាចគេបញ្ជូនត្រឡប់ទៅវិញចាតាំងពីខ្ញុំមកដល់ហ្នឹងខ្ញុំអត់ដែលបានទៅរៀនទេចាពលធូការតម្រាំតើបងប៉ែតរៀនចប់បានខ្ញុំទៅធ្វើការនៅកន្លែងអอฟហ្វិសខ្លួនឯងចាមកតាំងពីនោះមកខ្ញុំធ្វើការរហូតទៅតែនឹងចប់សម្រាហ្នឹង retired ប្រហែល6ឆ្នាំមុនចាការដែលខ្ញុំធ្វើផ្សាយតាម Hello VOA ហ្នឹងជាការដែលខ្ញុំបានរៀបចំបង្រៀនប្រជាជនជាតិខ្មែរឲ្យយល់អំពីកម្មវិធីពេទ្យហើយខ្ញុំបានបង្រៀននៅស្រុកខ្មែរ2ដងហើយបាទពីឆ្នាំ2010ខាងក្រុមហ៊ុនរបស់ខ្ញុំហ្នឹងគេបានធ្វើជំនួយទៅពេទ្យមួយនៅពេទ្យឈ្មោះបៃពេទ្យប្រសិទ្ធនុនៅទីក្រុងភ្នំពេញហ្នឹងខ្ញុំបានទៅបង្រៀនវេជ្ជបណ្ឌិតខ្មែរហ្នឹងឲ្យចេះឆ្លោះក្ពះឆ្លោះពោះវៀនបាទហ្នឹងពីឆ្នាំ2010ហើយ2000ហើយបង្រៀនមើលអ្នកជំងឺហ្នឹងបង្រៀនគ្រូពេទ្យខ្មែរហ្នឹងឲ្យចេះមើលអ្នកជំងឺជាមួយគ្នាហ្នឹងពេលតិចប៉ុន្តែបានលទ្ធផលច្រើនបាទទី2គឺឆ្នាំ2013ចុង13 14ហ្នឹងក៏ទៅម្ដងទៀតទៅម្ដងទៀតទៅពេទ្យមួយទៀតនៅទីក្រុងបាត់ដំបងគេហៅថា Handa Hospital នោះក៏ទៅបានបង្រៀនវេជ្ជបណ្ឌិតខ្មែរនៅនោះដែរខ្ញុំសង្ឃឹមថាការដែលខ្ញុំបានបង្រៀនវេជ្ជបណ្ឌិតខ្មែរក្នុងពេលហ្នឹងហើយមានកូនសិស្សពេទ្យខ្មែរខ្លះទៅជាមួយគ្នាដែរក៏បានបង្រៀនក្នុងពេលជាមួយគ្នានឹងចំកូនងងខ្ញុំធំបំផុតគឺថាចង់បើសិនជាគេអនុញ្ញាតឲ្យខ្ញុំទៅបានគឺថាខ្ញុំចង់ទៅបង្រៀននៅមកទីប៉ែតនៅមហាវិទ្យាល័យប៉ែតនៅស្រុកខ្មែរហ្នឹងបើសិនជាគេអនុញ្ញាតខ្ញុំបានបាទខ្ញុំសូមសួរទៅលោកវិជ្ជបណ្ឌិតតទៅទៀតនៅតើនៅឆ្នាំណាដែលលោកអញ្ជើញទៅនៅទីក្រុង Jacksonville រដ្ឋ Florida នោះចា៎បាទយើងខ្ញុំទាំងពីរនាក់ហ្នឹងបានទៅនៅទីក្រុង Jacksonville ក្នុងឆ្នាំ1976អង្គការហ្នឹងសហរដ្ឋគេធ្វើបុណ្យខួប200ឆ្នាំមកទៅពីប្រូក្រាមត្រូវការរៀនបញ្ចប់នៅក្នុងមួយឆ្នាំទៀតក្នុងខាងឯកទេសខាងអ្នកគ្រូពេទ្យជំនាញខាងកាពះហ្នឹងត្រូវបញ្ចប់មួយឆ្នាំទៀតដូច្នេះពេលទៅដល់នៅ Jacksonville ហ្នឹងក៏នៅកន្លែងហ្នឹងរហូតទៅបងចាចុះលោកស្រីបានកូនចៅប្រមាណដែរចាខ្ញុំមានកូន3នាក់ទាំងអស់កូនស្រី2នាក់និងកូនប្រុសម្នាក់នាងបងគេបងអស់ឈ្មោះវណ្ណៈវដីអាយុ41ឆ្នាំសំទោសនាងទី2ឈ្មោះបូណាអាយុ39ឆ្នាំនិងនាងពៅឈ្មោះទេវិនអាយុ34ឆ្នាំទាំងអស់គ្នានឹងនៅទីក្រុងញូវយ៉កឆ្ងាយពីឪពុកម្ដាយបន្តិចចា៎ហើយចុះក្រៅពីការងារដែលជាវិជ្ជបណ្ឌិតប្រចាំនៅមន្ទីរពេទ្យតើលោកនិងលោកស្រីមានបានធ្វើអ្វីដើម្បីជួយសង្គមជាតិខ្មែរឬអាមេរិកកាំងយើងនេះទីចា៎ពួកយើងភាគច្រើនត្រូវទៅវត្តជួយជ្រោមជ្រែងវត្តខ្មែរយើងនឹងពួកទាំងប្តីប្រពន្ធកូនចៅខ្ញុំទាំងអស់គ្នានឹងជាអ្នកកាន់ពុទ្ធសាសនាទាំងអស់គ្រួសារខ្ញុំនឹងឪពុកម្ដាយក៏អញ្ជើញមកពីឆ្នាំ1981ហ្នឹងហើយបង្កើតវត្តនៅចាក់សានវិលហ្នឹងបានមួយក្រោយមកមានសប្បុរសជនម្នាក់ទៀតគេមកជួយបង្កើតបានមួយទៀតដល់អញ្ចឹងទៅមានការតាក់ទងទំនាក់ទំនងបានយូរចាទៅវត្តរហូតចាឥឡូវនេះមានអ្នកស្ដាប់ម្នាក់ទៀតនៅខាងទីក្រុងប៉ោយប៉ែតគឺលោកសុធីជំរាបសួរលោកសុធីសូមអញ្ជើញជួនសំណួរទៅបញ្ជាក់បណ្ឌិតចាបាទលោកមានឈ្មោះលោកវិជ្ជបណ្ឌិតនៅក្នុងឧត្តមភិយារបស់លោកទីក្រុងប៉ោយប៉ែតសូមចេញបាទ
បាទបាទខ្ញុំមានសំណួរមួយបាទឆ្នាំ2013ហ្នឹងប្រពន្ធខ្ញុំហ្នឹងគាត់ដៃកូនងាប់នឹងពោះកូនក្រោមបូនៅពេលហើយក៏ខ្ញុំយកទៅវេះនៅមន្ទីរពេទ្យនគរបរីនគរបរីក៏ខ្ញុំមិនបានចាប់អារម្មណ៍ទៅគ្រូពេទ្យគាត់ថាមួយហ្នឹងចង់ដៃបូនឬក៏អត់ដៃខ្ញុំក៏ថាចង់ក៏ចង់ទៅដល់ក្រោយមកប្រពន្ធខ្ញុំក៏ខឹងក៏ថាខ្ញុំនេះមិនចង់ឲ្យមានកូនហេតុអីបានឲ្យចង់ដៃបូនអញ្ចឹងតាមមានវិធីដែលវិធីណាដែលដើម្បីអាចដែលត្រាយដល់4វិញដើម្បីឲ្យមានកូនប្រពន្ធនឹងទៅចង់ជួយបណ្ដឹកប៉ុណ្ណឹងហើយសូមអរគុណទូលគ្រប់លីបាទបាទក្នុងរឿងហ្នឹងគេអាចធ្វើបានបាទគេអាចវះត្រឡប់មកវិញហើយគេអាចកន្លែងដែលចងហ្នឹងគេអាចកាត់ចេញទៅហើយគេបន្តបញ្ចូលមកគ្នាវិញទៅអាចប៉ះអាចទូឲ្យប្រហោងដែលយើងស្ទះពីមុនហ្នឹងឥឡូវវាបើកទលីឡើងវិញកណ្ដាលប្រហោងហ្នឹងវាបើកឡើងវិញគឺអាចមានបង្ហូរចេញក្របចេញតែពងពីក្នុងអូវារីទៅពីអូវារីហ្នឹងមកគឺអាចកាត់កូនបានអាចវះកាត់បានមិនជាបញ្ហាទេត្រូវទៅជួបគ្រូពេទ្យដែលគេមានជំនាញអ្នកជំនាញខាងពេទ្យជំងឺស្ត្រីគេហៅថា OBGYN Obstetric and Gynecology នៅស្រុកខ្មែរមានពេទ្យគេអាចធ្វើបានបាទមិនជាបញ្ហាទេប៉ុន្តែខ្ញុំមិនដឹងនៅនោះគេយកលុយអស់ប្រមាណនេះបាទបើសិនជាយើងនៅស្រុកខ្មែរធ្វើមិនចេញទេយើងអាចនាំទៅស្រុកថៃឬក៏ទៅសិង្ហបុរីក៏គេអាចជួយធ្វើបានដែរមិនជាបញ្ហាទេបាទអាចធ្វើបានចាលោកវិជ្ជបណ្ឌិតនៅពេលដែលក្រោយស្រុកយើងបានរួចពីរំដោះពីរបបខ្មែរក្រហមប៉ុលពតពេលនោះមានជនភៀសខ្លួនខ្មែរជាច្រើនមករស់នៅក្នុងរដ្ឋនានានៃសហរដ្ឋអាមេរិកហើយក៏មានជនភៀសខ្លួនខ្មែរមួយចំនួនបានទៅរដ្ឋ Florida នឹងដែរតើនៅក្នុងនោះតើលោកវិជ្ជបណ្ឌិតមានបានជួបឬក៏បានមានសកម្មភាពជួយអីខ្លះក្នុងពេលនោះនេះចា៎បាទយើងខ្ញុំជាខ្មែរមួយគ្រួសារតំបងប្រផុតដែលទៅនៅទីក្រុង Jacksonville មានខ្មែរមួយគ្រួសារទៀតដូច្នេះពីរគ្រួសារពេលឆ្នាំ80-81ហ្នឹងពេលដែលជួនភៀសខ្លួនខ្មែរចេញពីស្រុកខ្មែរមកយើងបាននាំគ្នាជាមួយនឹងគ្រួសាររបស់ខ្ញុំហ្នឹងយើងជួយជាមួយនឹងក្រុមសមាគមអាមេរិកកែតលូសិន Social Service ហ្នឹងគឺគេទទួលឲ្យខ្មែរមកនៅស្រុកខ្មែរនៅស្រុក Jacksonville ហ្នឹងមកប្រហែលជា3000ផ្លាយអ្នកខ្ញុំបានបង្កើតជាសមាគមខ្មែរនៅសហរដ្ឋអាមេរិកទីក្រុង Jacksonville ហ្នឹងហើយបាននាំគ្នាធ្វើបុណ្យបាទធម្មពុទ្ធគឺសមាគមខ្មែរហ្នឹងបានដើម្បីប្រមូលខ្មែរជាពិសេសនៅពេលដែលចូលឆ្នាំម្ដងហ្នឹងគឺថាយើងនាំគ្នាបង្ហាត់បង្ហាញសិល្បៈខ្មែរដើម្បីបង្ហាញភាពអាមេរិកឲ្យគេស្គាល់ពីវប្បធម៌របស់ខ្មែរសូម្បីតែកូនចៅរបស់ខ្ញុំកូនខ្ញុំទាំងស្រីទាំងប្រុសហ្នឹងក៏រួមជាមួយគ្នាដែររួមទៅឡប់រួមអីហ្នឹងគឺថានាំគ្នាធ្វើហើយធម្មពតគឺថាយើងនាំគ្នាធ្វើបុណ្យបាទត្រូវមុនពិភពថាមិនទាន់មានលោកច្រើននៅឡើយទេលោកនៅ Jacksonville ហ្នឹងអត់ទាន់មានទេមានតែលោកនៅ Washington DC ហើយនឹងនៅ Texas ហើយនឹងដែលគុណព្រះអង្គនោះឈ្មោះព្រះនាមព្រះអង្គប្រាក់ថនលោកនៅ California ទៅមុនលោកមកពេលប្រជុំម្ដងជាពិសេសព្រះគុណសុគូលោកបានជួលទីមកុដយូរហើយមុនលោកមកតាំងពី Texas ហ្នឹងមកដល់ Jacksonville ជួលកន្លែងគេដើម្បីធ្វើបុណ្យប្រជុំគឺថាពុទ្ធសាសនាចិត្តមិនចោលទេបើតាំងពីណាប៉ិនេះមកចាចុះដែលគិតនៅពេលទំនីពីការងារតើលោកហើយនឹងលោកស្រីចូលចាប់តើមានដូចថាមានអវ័យដែលជាដើម្បីបំពេញពេលវេលានឹងចាពាក្យច្រើនពួកខ្ញុំនឹងចូលចិត្តមើលសិភើទៅហាងលក់សិភើអញ្ចឹងទៅមើលលេងតែប៉ុន្តែច្រើនជាងគេចូលចិត្តធ្វើដំណើរណាចាចាឲ្យតើអាចឈប់បានឆ្លៀតឱកាសទៅមើលប្រទេសគេសង្កេតគ្រប់កន្លែងហើយដែលឆាតាបែរអង់គ្លេសគេថា bucket list វាចិត្តអស់ហើយចាដែលឆាពី3ប្រទេសទៀតតែប៉ុណ្ណោះនៅព្រោះអាឡៃកាន់តែចាស់ហើយចាឆ្លៀតពេលដើម្បីនឹងហើយហើយមានយ៉ាងទៀតគ្រូសាស្ត្រខ្ញុំគេជួតជាត់ដាំផ្កាដាំផ្កាចាគេផ្កាស្អាតស្អាតហើយខ្ញុំក៏ដាំអូឃីតដែរបាទអូឃីតបាទជា100100ផើងចាទៅប្រាប់ពេលច្រើនណាខ្ញុំជឿកំថតដាក់ Facebook ដើម្បីចែករំលែកឲ្យមិត្តទាំងអស់គ្នាបានឃើញសន្តិសុខចិត្តបានដើម្បីពធុចិត្តទៅប៉ុណ្្នឹងបាទចាចាលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយ VOA ពីរដ្ឋធានី Washington ឥឡូវនេះយើងមានសំណួរពីលោក
ឈូលីសួរថាតើស្រុកកំណើតលោកហើយនឹងភរិយានៅខេត្តណាស្រុកណាហើយប្រកបរបរអ្វីចា៎ខ្ញុំកើតនៅស្រុកតាំងគោកតាំងគោកភូមិតាំងគោកស្រុកបារាយខេត្តកំពង់ធំហើយគ្រួសារខ្ញុំនឹងកើតនៅស្រុកកំឡុងគឺថា8គីឡូពីហ្នឹងដូច្នេះចិត្តចិត្តគ្នាណាស់ដែរប៉ុន្តែអត់ស្គាល់គ្នាទេបាទខ្ញុំមិនដាច់ស្គាល់គ្នាទេហើយគេគ្រួសារខ្ញុំកើតនៅកំឡុងចឹងមែនប៉ុន្តែមិនដាច់ស្គាល់គ្នាទេទើបមកស្គាល់គ្នាទៅជួបគ្នានៅឯភ្នំពេញបាទចាស្រុករំឡងខ្ញុំធ្លាប់ទៅហើយក៏ស្រុកហ្នឹងគេប្រកាយធ្វើនំអន្សមមកជាពិសេសជិតដល់ភ្ជុំហ្នឹងណាអូស្រុកមកស្រុកហ្នឹងគឺថាធ្វើនំអន្សមប្រកាយណាចាចាចាឥឡូវនេះយើងមានអ្នកស្ដាប់ម្នាក់ទៀតបានទូរស័ព្ទមកហើយសូមអញ្ជើញជូនសំណួរលោកខាងណាលោកឧត្តមខាងខេត្តរតនគិរីសូមអញ្ជើញលោកឧត្តមចាស់ជំរាបសួរហើយសូមអញ្ជើញជូនសំណួរទៅលោកវេជ្ជបណ្ឌិតចាសូមជួយមកដល់ខាងទីខ្ញុំមកសូមជួយជំនួយបណ្ដោយដោយសារជំនួយខ្ញុំហ្នឹងវាជួយតែវើមុខប៉ុន្តែខុសប្រធានបណ្ដំបន្តិចបានទេគឺសូមជួយបាទអត់អីទេបាទបាទបាទដល់ជូនគ្រូចានបាទដោយសារខ្ញុំហ្នឹងវាដូចជឿជឿឈឿនទៅអត់មានឃើញអីទេយើងឃើញតែដេញមានតែខ្លាញ់ក្នុងឈឿនហ្នឹងបន្តិចបន្តួចប៉ុន្តែការអាការៈរបស់ខ្ញុំវើមុខវាជាប់ពី3ខែហើយបើមកបើសិនណាយើងដេកដេកផ្ងារលោបើក្លាប់អីបន្តិចហ្នឹងអេបីបាក់ត្រូវទៅវើតើជំងឺនេះយើងអាចព្យាបាលយ៉ាងម៉េចទៅបើគូពេទ្យខ្មែរនឹងច្រើនគូពេទ្យហើយរកវាអត់មានឃើញឆ្នាំណាដែលអាចត្រូវសោះមានតែប៉ុណ្្នឹងជំងឺវើមុខហ្នឹងច្រើនគ្នាណាដែលមានបើសិនជាយើងដឹងថាយើងអត់មានលើសុភាពឈាមអ្វីៗទៀតធម្មតាវិញគឺថាភាពច្រើនគឺតាក់ទងនឹងតិចរបស់យើងក្នុងតិចហ្នឹងវាហើមក្នុងតិចហ្នឹងមានសរសៃវិញ្ញាណហ្នឹងរៀងដូចខ្ចងហ្នឹងបាទហើយកាលណាទឹកនៅក្នុងហ្នឹងវាទ្រុតមិនទាន់វាធ្វើឲ្យវិលមុខធម្មតាគឺអាចយកថ្នាំទៅព្យាបាលបានថ្នាំពួកតែអង់ទីហ៊ីស្តាមីនថ្នាំម្យ៉ាងដែលគេច្រើនប្រើជាងគេគេហៅថាមេក្លីស៊ីនមេក្លីស៊ីនមានលក់នៅតាមផ្សារនៅដូចជាសាធារណៈសាធរដ្ឋថ្នាំដែលគេប្រើសម្រាប់កុំឲ្យពុលលោកនោះដូចជាអីពួកហ្នឹងគឺអ្នកដែលជាប្រើសម្រាប់ពលឡានពួកឯងក៏អាចប្រើបានប៉ុន្តែជួនកាលបើសិនជាថ្នាំហ្នឹងត្រូវលេបរហូតបាទកាលណាយើងវល់មុខតលេបទៅបានវាទប់ទល់បានជួនកាលទៅដល់ពេលយូរយូរទៅវាអាចជាទៅខ្លួនវាទៅបើអញ្ចឹងទេជួនកាលត្រូវទៅជួបពេទ្យខាងតិចគេថា ENT ពេទ្យតិចជាមោះនោះគេអាចមានវិធីម្យ៉ាងគេចាប់ក្បាលយើងកាច់ទាញទៅខាងម្យ៉ាងទៅទិសឲ្យផ្សេងតែគេដឹងតាមចំណេះរបស់គេហ្នឹងគឺអាចទាញកាច់ខ្សែហ្នឹងគឺអាចជួយបានជួនកាលបាទប៉ុន្តែភាគច្រើនគឺអាចប្រើថ្នាំនឹងបានប៉ុន្តែត្រូវប្រើថ្នាំរហូតវាមិនជាដាច់ទេប៉ុន្តែថ្នាំអាចធ្វើឲ្យយើងកុំឲ្យវល់មុខគឺថាអាចយើងដើរបានបាទចាលោកវិជ្ជបណ្ឌិតនៅក្នុងការសិក្សាអមឧទាហរណ៍មាននិស្សិតខ្មែរម្នាក់ចង់មកសិក្សាវិជ្ជបណ្ឌិតនៅសហរដ្ឋអាមេរិកតើមុខវិជ្ជាដែលត្រូវរៀននឹងយ៉ាងដូចម្តេចខ្លះហើយខុសគ្នាជាមួយនឹងការសិក្សាសពថ្ងៃឬក៏តាមរបៀបស្រុកខ្មែរយើងឬក៏របៀបបារាំងនោះដូចម្តេចខ្លះចានឹងទៅតាមកលតិសៈទៅតាមកម្រិតចំណេះរបស់អ្នកសិក្សានឹងបើសិនជាអ្នកសិក្សានឹងនៅមិនទាន់បានចូលក្នុងសាលាពេទ្យទេគឺជាការងារគឺថាយើងមកនេះយើងរៀនឲ្យចប់បានសញ្ញាបត្រស្មើនឹង high school របស់គេអញ្ចឹងទៅហើយយើងចូលវិទ្យាល័យទៅយើងវិទ្យាល័យមុនរៀនមុននឹងធ្វើពេទ្យហ្នឹងគេថា pre med ក្នុងរៀនចប់ហើយបានចូលទៅក្នុងវិទ្យាល័យពេទ្យនឹងគឺថាអស់រយៈពេល pre med ហ្នឹងធម្មតា2ឬក៏3ឆ្នាំឬក៏4ឆ្នាំអាយក្នុង medical school ក្នុងសាលាពេទ្យហ្នឹង3ឆ្នាំតាមទៀតដូច្នេះបើចូលថែមអញ្ចឹងទៅគឺអាចចេញជាវេជ្ជបណ្ឌិតបានបើសិនជាយើងមករៀនតាំងពីអើអញ្ចឹងមកប៉ុន្តែចំពោះអ្នកដែលមានសញ្ញាបត្រជាវេជ្ជបណ្ឌិតរួចហើយគឺថាមកត្រូវប្រឡងដូចខ្ញុំនិយាយអញ្ចឹងប្រឡងតេស្តមួយដើម្បីឲ្យគេទទួលស្គាល់សញ្ញាបត្ររបស់យើងកាលណាគេទទួលស្គាល់សញ្ញាបត្ររួចហើយទើបអាចយើងសុំទៅចូលធ្វើការនៅក្នុងពេទ្យគេហៅថា internship នឹងជាបញ្ហាបបាក់បន្តិចតែណាយើងមកពីខាងក្រៅមកពីព្រោះថាជាទី1យើងមិនសូវចេះភាសាទី2ភាសាអង់គ្លេសជាទី2គឺថាយើងជាអ្នកក្រៅមកហើយរបៀបធ្វើការតាមពេទ្យហ្នឹងវាមិនសូវដូចជារបៀបនៅសហរដ្ឋដូច្នេះមានជាវាជាបញ្ហាមួយប
ប៉ុន្តែមានឱកាសម្យ៉ាងគឺថានៅសហរដ្ឋនេះក្នុងក្រសួងពេទ្យទូទៅនឹងដូចជាក្រសួងខាង AMA នឹងក្រសួងខាងការសិក្សាពេទ្យនៅសហរដ្ឋនឹងគេច្រើនតែទុកកន្លែងខ្លះសម្រាប់ពួកជនបរទេសខ្លះដែរគេជួគេចង់ឲ្យពួកដែលជាពេទ្យបរទេសនៅមករៀននៅសហរដ្ឋប៉ុន្តែវាជាការពិបាកជាងពីមុនបើសិនជាងាយស្រួលគឺថាត្រូវចាប់ផ្ដើមពីអើយមកមានអ្នកខ្លះហើយគេមកទុកជាគេមានជាវេជ្ជបណ្ឌិតហើយក៏គេសុកចិត្តចាប់ពីអើយត្រឡប់ទៅវិញគឺថាពីចាប់ពីផ្ដើមពីដំបូងទៅវិញនឹងវាប្រើពេលយូរបន្តិចប៉ុន្តែអាចកាលណារៀនចប់វាសំណុករកកន្លែងរៀនបន្តទៅក្នុងមន្ទីរពេទ្យការទៅ internship បញ្ហាម្យ៉ាងគឺថារក internship នឹងជួបការពិបាកណាស់បងជាសូមលោកវិជ្ជបណ្ឌិតអាចជម្រាបអស់លោកអ្នកស្ដាប់អំពីការងារកិច្ចការរបស់លោកនៅក្នុងមន្ទីរពេទ្យបានបន្តិចចា៎បាទមន្ទីរពេទ្យហ្នឹងគឺមានពីរយៈទី1គឺថាយើងធ្វើការនៅក្នុង clinic របស់យើងនៅក្នុងពេទ្យឈ្នួលរបស់យើង clinic ហ្នឹងគឺថាយើងដាក់កម្មវិធីសម្រាប់ទទួលមើលតែជំងឺ10ញាក់20ញាក់ពីព្រឹកផងល្ងាចផងហើយបើសិនជាអ្នកជំងឺហ្នឹងយើងអាចមើលបានយើងចេញសបុតពេទ្យនឹងឲ្យទៅទិញថ្នាំទៅបើសិនជាអ្នកជំងឺនៅត្រូវឆ្លងគឺថាខ្ញុំត្រូវយកទៅឆ្លងកាពះឬក៏ឆ្លងពោះវៀនហើយបើសិនជាអ្នកជំងឺនឹងឈឺខ្លាំងមែនទែនមិនអាចនឹងទៅផ្ទះត្រឡប់ទៅបានខ្ញុំត្រូវដាក់អ្នកជំងឺនឹងនៅក្នុងពេទ្យហើយខ្ញុំត្រូវទៅព្យាបាលអ្នកជំងឺនឹងនៅក្នុងពេទ្យរហូតដល់អ្នកជំងឺនឹងជាបានឲ្យចេញពីពេទ្យមកដល់ខណៈអ្នកជំងឺនឹងចេញពីពេទ្យមកខ្ញុំក៏បន្តមើលតទៅទៀតឲ្យគេត្រឡប់មកវិញដើម្បីពិនិត្យតទៅទៀតនេះជាធម្មតាគ្រូពេទ្យទាំងអស់ទាំងខ្ញុំទាំងគេគឺគេធ្វើរបៀបហ្នឹងមកហើយពេលយើងត្រូវដឹងថាក្នុងពេទ្យរបស់សហរដ្ឋគេតឹងរឹងណាស់បាទគេតឹងរឹងណាស់ដើម្បីអាចធ្វើការបានដើម្បីអាចបើក clinic បានទាល់តែអ្នកនឹងមានសញ្ញាបត្រគ្រប់គ្រាន់សញ្ញាបត្រទី1គឺថាសញ្ញាបត្រដែលថាបញ្ជាក់ថាយើងបានរៀនចប់ហើយសញ្ញាបត្រទី2គឺថាត្រូវបញ្ជាក់ថាយើងបានប្រឡងជាប់សញ្ញាបត្រនឹងគេហៅថា American Board of Internal Medicine ដូចខ្ញុំចំពោះខ្ញុំត្រូវប្រឡងពីរជាន់មកប្រឡង American Board of Internal Medicine ហើយត្រូវប្រឡង American Board of Gastroenterology ពីរជាន់ទៀតហើយមិនគ្រាន់តែប៉ុណ្្នឹងទេកាលណាខ្ញុំធ្វើការក្នុងរយៈ10ឆ្នាំខ្ញុំត្រូវប្រឡងម្ដងទៀតបាទតាំងពីខ្ញុំធ្វើការមកខ្ញុំប្រឡង3ដងហើយត្រូវប្រឡង3ដងហើយបាទត្រូវប្រឡងហើយប្រឡងទៀត10ឆ្នាំប្រឡងម្ដង10ឆ្នាំប្រឡងម្ដងតឥឡូវហ្នឹងវាបាន3ដងហើយបាទដូច្នេះគេតឹងរឹងណាស់គេមិនចេះទៅឲ្យអ្នកណាទៅធ្វើបានស្រេចចិត្តទេបាទចាឥឡូវនេះខ្ញុំមានពេល1នាទីសម្រាប់លោកវិជ្ជបណ្ឌិតនៅខ្ញុំចង់សួរថានៅពេលដែលលោកវិជ្ជបណ្ឌិតអញ្ជើញទៅស្រុកខ្មែរលោកវិជ្ជបណ្ឌិតឃើញពេទ្យមន្ទីរពេទ្យស្រុកខ្មែរឬក៏ប្រជាពលរដ្ឋឬក៏អ្នកជំនាញស្រុកខ្មែរនឹងលោកវិជ្ជបណ្ឌិតយល់ថាយ៉ាងដូចម្ដេចដែរចាឃើញដូចជាពេទ្យមន្ទីរពេទ្យដែលខ្ញុំទៅធ្វើការពេទ្យសៀនុឬក៏ពេទ្យហាន់ដានឹងឃើញគួសមដែលបើគេមានពីព្រោះនៅក្នុងនោះមានគ្រូពេទ្យអាមេរិកគេជួយសំបីតើនៅក្នុងពេទ្យកាលម៉ែតក៏អញ្ចឹងដែរខ្ញុំបានទៅជួបពេទ្យនៅកាលម៉ែតនឹងគឺថាមានឃើញមានការជឿលឿនច្រើនណាស់តើបើប្រៀបធៀបជាមួយទៅសម័យខ្ញុំដែលបានធ្វើការពីមុនឆ្នាំ1971ហ្នឹងក៏ប៉ុន្តែទៅតាមជំនបត្តិទៅតាមកន្លែងពេទ្យផ្សេងៗទៀតខ្ញុំមិនបានទៅបានទៅមើលឲ្យបានច្បាស់លាន់ដល់ហើយទេគ្រាន់តែថាធ្លាប់ឮសូរទៅតាមព័ត៌មានឬសូរទៅតាម Facebook ទៅតាមអីហ្នឹងឃើញដូចជាមានបញ្ហាច្រើនខ្ញុំមិនដឹងច្បាស់លាន់បាទជានីតិជួបជាមួយលោកវិជ្ជបណ្ឌិតតាំងតេកហុងនៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណលោកវិជ្ជបណ្ឌិតនិងលោកស្រីដែលបានរៀបរាប់អំពីប្រវត្តិរបស់លោក